សមយុទ្ធរួមគ្នារវាងកម្ពុជាឡាវវៀតណាមដែលគ្រោងធ្វើនៅខែវិច្ឆិកាអាចនឹងរងការរិះគន់ដែរឬទេកម្ពុជាឡាវនិងវៀតណាមនឹងត្រៀមធ្វើសមយុទ្ធរួមគ្នានៅប្រទេសកម្ពុជានាខែវិច្ឆិកាឆ្នាំ2024ខាងមុខនេះនេះបើតាមការបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិកាលពីពេលថ្មីៗកន្លងទៅនៅក្នុងសេចក្តីប្រកាសព័ត៌មានបានបញ្ជាក់ថាអំឡុងពេលដែលលោកទាសីហារដ្ឋមន្ត្រីក្រសួងការពារជាតិចូលរួមវេទិកាប៉េកាំងសៀងសានលើកទី11នៃរដ្ឋធានីប៉េកាំងប្រទេសចិនលោកក៏បានជួបពិភាក្សាការងារធ្វើភិក្ខុជាមួយលោកច័ន្ទសាម៉នច័ន្ទយ៉ាឡាតរដ្ឋមន្ត្រីក្រសួងការពារជាតិឡាវនិងលោកហ្វានវ៉ាន់សាងរដ្ឋមន្ត្រីការពារប្រទេសវៀតណាមផងដែរដែលលោករដ្ឋមន្ត្រីនៃប្រទេសទាំងពីរបានបញ្ជាក់ពីការត្រៀមខ្លួនចូលរួមកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការពារជាតិនិងការធ្វើលំហាត់ហ្វឹកហ្វឺនរួមគ្នារវាងប្រទេសទាំងបីនាខែវិច្ឆិកាខាងមុខផងដែរតើអាចនឹងមានការរិះគន់ពីសំណាក់ក្រុមប្រឆាំងមួយចំនួនទេចំពោះសមយុទ្ធនេះស្របពេលដែលបច្ចុប្បន្នបញ្ហាតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមហាក់មានភាពចម្រូងចម្រាសនិងមានការចាប់អារម្មណ៍ខ្លាំងជុំវិញការត្រៀមធ្វើសមយុទ្ធរួមគ្នានាខែវិច្ឆិកាខាងមុខលោកបណ្ឌិតយ៉ងពៅអគ្គលេខាធិការនៃរាជរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់តាមរយៈវិសុវយោនៅថ្ងៃ18ខែកញ្ញាថាប្រកាសជាអាចមាននៅពាក្យរិះគន់ផងដែរពីសំណាក់អ្នកមិនពេញចិត្តឬក៏ប្រឆាំងមួយចំនួនដោយសារតែពេលនេះកំពុងតែមានការប្រឆាំងអដកកម្ពុជាចេញពីសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមអញ្ចឹងការរិះគន់នេះច្បាស់ជាមានហើយលើការធ្វើសមយុទ្ធនេះក៏ប៉ុន្តែរដ្ឋាភិបាលមានចំហច្បាស់លាស់ប្រកាសថាធ្វើកិច្ចការជាមួយគ្នាគឺត្រូវការគ្នាទៅវិញទៅមកសម្រាប់ភាពចម្រុងចម្រើនរៀងរៀងខ្លួនបាទมันផ្អែកទៅលើថាគ្រាន់តែខ្លាចការរិះគន់ហើយបញ្ឈប់រាល់ការអភិវឌ្ឍបញ្ឈប់រាល់ការធ្វើកិច្ចការនោះវាខាតទៅវិញទេអញ្ចឹងរដ្ឋាភិបាលប្រកាសណាស់ថាត្រូវច្បាស់ថារាល់កិច្ចវត្តការទាំងអស់ដើម្បីផលប្រយោជន៍ជាតិនិងប្រជាជនមិនមែនធ្វើកិច្ចវត្តការឲ្យបាត់បង់នៅប្រយោជន៍ប្រជាជននិងប្រយោជន៍ជាតិឬក៏បាត់បង់អធិបតេយ្យនោះទេអាហ្នឹងទៅពីខុសប៉ុន្តែបើកិច្ចវត្តការដើម្បីភាពរឹងមាំនិងផលប្រយោជន៍ជាតិប្រជាជនគឺរដ្ឋាភិបាលដាច់ខាតត្រូវតែធ្វើបាទដើម្បីផលប្រយោជន៍អគ្គលេខាធិការនៃរាជរដ្ឋាភិបាលកម្ពុជាក៏បានលើកឡើងដែរថាការធ្វើសម្ពោធរួមគ្នានេះគឺជាការពង្រឹងកិច្ចសហប្រតិបត្តិការជាបន្តទៀតរបស់ប្រទេសទាំងបីក៏ដូចជាការពង្រឹងសន្តិសុខជាប់ព្រំដែនក្នុងការជួយសង្គ្រោះគ្នាទៅវិញទៅមកក្នុងហេតុការណ៍ផ្សេងៗលំហាត់កងទ័ពនៅខែវិច្ឆិកាខាងមុខនេះក៏ផ្អែកទៅលើទិដ្ឋភាពទាំងប្រវត្តិសាស្ត្រនយោបាយនិងបច្ចុប្បន្នភាពផងដែរបាទចឹងជាទស្សនៈខ្ញុំខ្ញុំយល់ឃើញថានេះជាសមយុទ្ធដែលពង្រឹងកិច្ចវត្តការបន្តប្រឹងកិច្ចវត្តការជាប្រពៃណីរបស់ខ្លួននៃ3ប្រទេសហ្នឹងហើយនឹងពង្រឹងសន្តិសុខជាប់ព្រំដែនរវាង3ប្រទេសនៅក្នុងការជួយសង្គ្រោះគ្នាទៅវិញទៅមកនៅហេតុការណ៍ផ្សេងៗពាក់ព័ន្ធនឹងសន្តិសុខស្ដាប់ធ្នាប់តាមព្រំដែននេះបាទសូមជម្រាបដែរថាក្នុងជំនួបទ្វេភាគីនោះលោករដ្ឋមន្ត្រីក្រសួងការពារជាតិឡាវក៏បានឯកភាពគ្នាលើការបង្កើនការផ្លាស់ប្តូរទស្សនៈកិច្ចមន្ត្រីយោធាទៅវិញទៅមកឲ្យកាន់តែច្រើន
បង្កើនកម្រិតចំនួនសិក្ខាកាមច្រើនជាងមុននិងបង្កើនការផ្លាស់ប្ដូរទំនាក់ទំនងរវាងអង្គភាពនៅតាមបណ្ដាព្រំដែនដើម្បីបង្កើនការកសាងទំនុកចិត្តនិងទំនាក់ទំនងឲ្យកាន់តែជិតស្និទ្ធជាមួយកម្ពុជាចំណែករដ្ឋមន្ត្រីការពារប្រទេសវៀតណាមវិញបានបញ្ជាក់ប្រាប់លោករដ្ឋមន្ត្រីការពារជាតិកម្ពុជាដែរថាលោកសូមវិតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការយោធាកម្ពុជានិងវៀតណាមដែលកំពុងតែកើនឡើងជាលំដាប់ហើយលោកបានស្នើកម្ពុជាបន្តសហប្រតិបត្តិការស្វែងរកអតិធិធិយុទ្ធមិត្តដែលបាត់ខ្លួននៅសម័យសង្គ្រាមផងដែរ។